Ok អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី iPhone បាទបើសិនជាបងប្អូនគេលេចមើលទៅលើឆ្នាំ2017នេះអញ្ចឹងយើងឃើញថា Apple គាត់បានបញ្ចេញទូរស័ព្ទ3ស៊េរីបាទក្នុងនោះមាន Apple iPhone 8 8 Plus ហើយនិង Apple iPhone 10បាទអញ្ចឹងក៏មិនខុសគ្នាពីឆ្នាំ2018យើងនេះដែរយើងឃើញថា Apple នឹងបំរុងបញ្ចេញទូរស័ព្ទ3ស៊េរីដូចគ្នាបាទក្នុងនោះប្រហែលជាមាន iPhone 9 9 Plus ហើយនឹង Apple iPhone 11ក៏មិនដឹងឬក៏ Apple iPhone 10 Plus ក៏មិនដឹងបាទអញ្ចឹងឥឡូវនេះយើងនឹងចូលសិក្សាចំពោះទូរស័ព្ទទាំងនេះប៉ុន្តែចង់ប្រាប់បងប្អូនថាខ្ញុំមិន cover ទាំង3ទូរស័ព្ទហ្នឹងទេគឺខ្ញុំគ្រាន់តែ cover ទៅលើទូរស័ព្ទស៊េរីកម្ពុជារបស់ខ្លួននេះគឺទៅលើ Apple iPhone 10 Plus ឬក៏ Apple iPhone 11នេះបាទអញ្ចឹងឥឡូវនេះខ្ញុំមាន7ចំណុចដែលយើងទាំងអស់គ្នាគួរតែសប្បាយចិត្តហើយនឹងរីករាយជាមួយនឹង Apple iPhone 10 Plus ឬក៏ Apple iPhone 11នេះអូខេអញ្ចឹងចំណុចទី1ដែលយើងទាំងអស់គ្នាគួរតែ excited ឬក៏គួរតែសប្បាយចិត្តរីករាយជាមួយនឹង Apple iPhone 10 Plus ឬក៏ Apple iPhone 11នេះបាទអញ្ចឹងយើងឃើញថាទៅលើទំហំអេក្រង់របស់វាបាទអញ្ចឹងបើសិនជាបងប្អូនងាកទៅមើល Apple iPhone 10 សប្តាហ៍ថ្ងៃនេះយើងឃើញថាទំហំអេក្រង់របស់វាមានទំហំ 5.8 អ៊ីងហើយបើសិនជាយើងបូកផ្សំជាមួយនឹងក្បាលឆក់នេះទៀតទៅកាលណាយើងមើលវីដេអូទៅវាអត់ពេញផ្ទៃអេក្រង់ទេបាទអញ្ចឹងទៅទូរស័ព្ទរបស់យើងហ្នឹងប្រហែលជាមានទំហំអេក្រង់តូចជាង 5.8 អ៊ីងនេះបាទអញ្ចឹងនៅលើ Apple iPhone 10 Plus ឥឡូវនេះបាទទំហំអេក្រង់របស់វាហ្នឹងគឺរហូតដល់ទៅ 6.5 អ៊ីងឯណោះហើយជាមួយនឹង resolution អេក្រង់វាហ្នឹងក៏មានលក្ខណៈល្អជាង Apple iPhone 10 សប្តាហ៍ថ្ងៃនេះដែរអញ្ចឹងនេះគឺជាចំណុចទី1ដែលយើងឃើញថានៅលើ Apple iPhone 10 Plus នេះវាអាចជាចំណុចដែលយើង excited បំផុតចំណុចទី2គឺទៅលើកាមេរ៉ារបស់វាបាទអញ្ចឹងយើងឃើញថាសប្តាហ៍ថ្ងៃនេះនៅលើ Apple iPhone 10 យើងមានកាមេរ៉ាភ្លុស2ហើយគុណភាពវាក៏ល្អណាស់ដែរបាទអញ្ចឹងនៅលើ Apple iPhone 10 Plus នេះនឹងមានកាមេរ៉ា3ដូចទៅនឹង Huawei P20 Pro អញ្ចឹងយើងអាចថា Apple copy Huawei ក៏ថាបានឬក៏ជាបច្ចេកវិទ្យាថ្មីដែល Apple មានក៏ថាបានដែរប៉ុន្តែគាត់ថា Appleគាត់ដើរក្រោយ Huawei P20 Pro ចំពោះបច្ចេកវិទ្យាកាមេរ៉ា3នេះបាទអញ្ចឹងយើងសរុបមកទៅថា Apple copy Huawei គាត់ថា configuration វាខុសគ្នាចំពោះ megapixel ចំពោះ sensor size អីចឹងទៅហើយក៏វាមាន 4-5 time optical zoom ដូចទៅនឹងទូរស័ព្ទ Huawei P20 Pro ចឹងដែរបាទអញ្ចឹងយើងឃើញថាកាមេរ៉ាភ្លុស3នេះក៏ជាចំណុចដែលយើងគួរតែ excited បំផុតទៅលើApple iPhone 10 Plus នេះមែនតើចំណុចទី3គឺ SIM 2បាទអញ្ចឹងទូរស័ព្ទ Apple ពីមុនមកគាត់មិនដែលមានទូរស័ព្ទដែលយើង support ជាមួយនឹងការប្រើប្រាស់ SIM 2ក្នុងទូរស័ព្ទតែមួយទេបាទអញ្ចឹងឥឡូវនេះនៅលើ Apple iPhone 10 Plus ឬក៏ Apple 11នេះណា iPhone 11នេះបាទនឹងធ្វើការ support ដែលយើងអាចប្រើ SIM 2ក្នុងពេលតែមួយនៅលើទូរស័ព្ទតែមួយបានចំណុចទី4គឺទៅលើ USB Type C បាទអញ្ចឹងយើងឃើញថាការសាកថ្មរបស់ទូរស័ព្ទ Apple មិនថាទូរស័ព្ទទេគ្រប់ផលិតផលរបស់ Apple គឺសាកថ្មតាមរយៈរុនដែលយើងហៅថា Lightning port បាទអញ្ចឹងឥឡូវនេះ Apple បានប្រកាសថាខ្លួននឹងដូរពី Lightning cable Lightning port ទៅកាន់ USB Type C នឹងគេបាទចំណុចនេះខ្ញុំគិតថាប្រហែលជា Apple ទៀមទាពេលច្រើនតិចព្រោះអីផលិតផលរបស់ Apple គឺសុទ្ធតែមានគេហៅថា Lightning port ទាំងអស់ណាទាំង computer ទាំងនាឡិកាទាំង iPad iPod ទាំង laptop របស់ Apple ក៏សុទ្ធតែមានគេហៅថា Lightning port ហ្នឹងដែរអញ្ចឹងបើសិនជាគាត់ដូរពី Lightning port ទៅកាន់ USB Type C នឹងគេបាទអញ្ចឹងប្រហែលជាទៀមទី Apple ចំណាយពេលច្រើនទៅលើការដោះដូរនេះបាទប៉ុន្តែខ្ញុំពិតជាចង់ឃើញ USB Type C នឹងក៏ជាចំណុចដែលខ្ញុំនិងអ្នកទាំងអស់គ្នា excited បំផុតដែលឃើញ USB Type C នៅលើ Apple iPhone 10 Plus ឬក៏ Apple iPhone 11នេះចំណុចទី5គឺទៅលើ Face ID របស់ Apple បាទអញ្ចឹងយើងឃើញថានៅលើ Face ID Apple iPhone 10 សប្តាហ៍ថ្ងៃនេះការដោះសារដោយប្រើភ្នែករបស់យើងនឹងមានលក្ខណៈយឺតតិចបាទអញ្ចឹងប្រហែលជា Apple iPhone 10 Plus នេះប្រហែលជាមានការកែតម្រូវទៅលើល្បឿននៃការដោះសារហើយវាក៏ទទួលចំនួនថ្មីគេហៅថា Face ID Second Gen ផងដែរអញ្ចឹងការដោះសារដោយប្រើភ្នែកយើងនឹងវាពិតជាមានលក្ខណៈលឿនជាង Apple iPhone 10 ដែលយើងមានសប្តាហ៍ថ្ងៃនេះចំណុចទី6គឺទៅលើបច្ចេកវិទ្យាសាកថ្មដែលយើងហៅថា fast charge បាទអញ្ចឹងយើងឃើញថាសប្តាហ៍ថ្ងៃនេះនៅលើ Apple iPhone 10 ក៏មានបច្ចេកវិទ្យាសាកលឿនដូចគ្នាដែរគ្រាន់ថាវាសាកមិនបានលឿនដូចទៅនឹងទូរស័ព្ទ Android គេផ្សេងទេបាទអញ្ចឹងទូរស័ព្ទ Apple ដើម្បីធ្វើការប្រកួតប្រជែងជាមួយនឹង Android បាទគាត់បានពង្រីកគាត់បានធ្វើការអភិវឌ្ឍទៅលើបច្ចេកវិទ្យាសាកលឿនរបស់គាត់នេះឲ្យកាន់តែលឿនដូចទៅនឹងទូរស័ព្ទ Android ដែរអញ្ចឹងនៅលើ Apple iPhone 10 Plus នេះការសាកថ្មរបស់គាត់ប្រហែលជាលឿនជាង Apple iPhone 10 សប្តាហ៍ថ្ងៃ
ចំណុចទី7ដែលជាចំណុចចុងក្រោយរបស់ខ្ញុំនៅក្នុងវីដេអូនេះគឺទៅលើកម្លាំងម៉ាស៊ីនរបស់វាបាទអញ្ចឹងបើសិនជាបងប្អូនក៏លេខទៅមើល iPhone 10 ឬក៏ iPhone 8 Plus បាទកម្លាំងម៉ាស៊ីនរបស់វាត្រូវបាន power ដោយគេហៅថា A11 Bionic chip បាទអញ្ចឹងកម្លាំងម៉ាស៊ីនរបស់ Apple មួយនេះពិតជាខ្លាំងមែនទែនយើងអត់មានអីលាក់បាំងថា Apple មានកម្លាំងម៉ាស៊ីនអត់ខ្លាំងអីទេបាទតាមពិតកម្លាំងម៉ាស៊ីនរបស់ Apple មួយនេះរត់ game បានលឿនជាង Android ឆ្ងាយមែនទែនមិនថា game មិនថាកម្មវិធីស្អីទេបាទអញ្ចឹងឥឡូវនេះនៅលើ Apple iPhone 10 Plus នេះនឹងមានកម្លាំងម៉ាស៊ីនថ្មីមួយទៀតចេញពីក្រុមហ៊ុន Apple តែម្ដងដែលយើងហៅថា A12 Bionic chip នេះបាទអញ្ចឹងខ្ញុំគិតថាល្បឿនវាប្រហែលជាលឿនជាង 30% ជាង A11 Bionic chip ដែលមាននៅលើ Apple iPhone 10 ឬក៏នៅលើ Apple iPhone 8 Plus បាទអញ្ចឹងកម្លាំងម៉ាស៊ីនវានេះគឺត្រូវបាន power ដោយកម្លាំងថ្មីមួយដែលយើងហៅថា A12 Bionic chip អូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាចំណុចទាំង7របស់ខ្ញុំដែលខ្ញុំ note ទៅលើ Apple iPhone 10 Plus នេះបាទអញ្ចឹងចំណុចទាំង7នេះប្រហែលជាចំណុចដែលយើងទាំងអស់គ្នាគួរតែ excited មែនទែនបាទឧទាហរណ៍ដូចជាទៅលើទំហំអេក្រង់របស់វាទៅលើកាមេរ៉ា Plus 3ទៅលើ Dual SIM ណាទៅលើចំណុចផ្សេងទៀតបាទអញ្ចឹងខ្ញុំឃើញថាចំណុចទាំងនោះគឺជាចំណុចដែលមនុស្សគ្រប់រូបគាត់ចង់ឃើញនិងគាត់ត្រូវការមែនទែនបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Apple iPhone 10 10 Plus នៅថ្ងៃនេះបាទអញ្ចឹងចំណុចទាំង7នេះវាប្រហែលជាអាចខុសបាទប្រហែលជាអាចត្រូវខ្លះដែរបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាចូលចិត្តណាបើសិនជាចង់តាមដានជាមួយខ្ញុំអីសូមកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំមួយផងហើយបើកអាកណ្ដឹងហ្នឹងដើម្បីទទួលដំណឹងរាល់ពេលខ្ញុំដាក់វីដេអូថ្មីចូលបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយជម្រាបលាបាយបាយ